គ្រប់រោងចក្រទាំងអស់ដែលកំពុងអនុវត្តនៅប្រាក់បៀវត្សអបបរមា170ដុល្លារត្រូវត្រៀមលក្ខណៈសម្បត្តិដើម្បីអនុវត្តនៅប្រាក់បៀវត្ស182ដុល្លារហើយត្រូវបើក2សប្តាហ៍ម្ដងបានសង្កេតថាចាប់ពីខែមករានេះទៅមន្ត្រីរាជការនិងកងកម្លាំងប្រវត្តិក៏ដូចជាកម្មករកម្មការនេះទាំងអស់មិនមែនបើកប្រាក់ខែទេបើកប្រាក់ប្រចាំអាទិត្យប្រចាំសប្តាហ៍ទៅវិញអាហ្នឹងមិនមែនប្រាក់ខែប្រាក់ប្រចាំសប្តាហ៍ពោះពីរខែពីអាទិត្យបើកម្ដងពីអាទិត្យបើកម្ដងអញ្ចឹងទេយើងបានរុញបញ្ហានេះចេញតាំងពីសម័យធ្វើយុទ្ធនាការនៃការបោះឆ្នោតនោះដូច្នេះមិនត្រូវឲ្យមានការរអាក់រអួលណាមួយនៅការចាប់ផ្ដើមនៅក្នុងខែមករានេះទេត្រូវខិតខំធ្វើកិច្ចការងារនេះឲ្យបានល្អទាំងខាងរដ្ឋទាំងខាងវិស័យឯកជន